ម្មបានគ្រប់នេះគ្រូចង់បានកម្មដាក់កម្មទៀតអូយលោកគ្រូតម្លៃតែប៉ុណ្្នឹងហើយតែទោះនេះអីដែរកាត់លុយសនតែឃើញលោកគ្រូមកអូយកលោកគ្រូ30-40 រៀលលោកគ្រូតម្លៃតែប៉ុណ្្នឹងតាំងពីដើមលោកគ្រូមើលថ្លៃជាង10រៀលហើយថ្លៃបាយថ្លៃទឹកជាងផងខ្ញុំមិនដល់ប្រមាណរូបមួយចាញ់ច្រើន2-3រៀលប៉ុណ្្នឹង